បាទសូមគោរពបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរូបមន្តឱសថបុរាណមួយយ៉ាងដែលជួយបញ្ហាព្យាបាលជំងឺក្អកហើយនឹងពិបាកដកដង្ហើមបញ្ហាអាការៈទាំងអស់នេះវាហាក់ប្រហែលនឹងប្រភេទជំងឺផ្ដាសាយដែរបាទវាសម្បោរទាំងចំពោះផ្ដាសាយហើយនៅឯប្រទេសថៃមានបងស្រីម្នាក់ដែលគាត់ចែករំលែកនៅរូបមន្តនេះគាត់ថាគាត់បានកើតជំងឺ Covid ហើយគាត់ក៏បានព្យាបាលជាមួយនឹងរូបមន្តនេះផងដែរបន្ទាប់ពីគាត់ដឹងខ្លួនគាត់ថាគាត់បានផ្ទុកជំងឺ Covid-19 ផងដែរបាទអញ្ចឹងគឺរូបមន្តគឺយើងយកខ្ជាយបាទខ្ជាយដែលយើងធ្វើសម្លការីនំបញ្ចុកហ្នឹងបាទយើងយកខ្ជាយប្រមាណជាកន្លះខាំមកឬមួយក៏មកច្រោបល្មមក៏បានដែរទី2គឺយើងប្រើទឹកឃ្មុំបាទទឹកឃ្មុំហ្នឹងយើងដាក់1ស្លាបព្រាឬក៏2ស្លាបព្រាបាយក៏បានដែរបាទហើយទី3គឺយើងប្រើក្រូចឆ្មាណាក្រូចឆ្មាយើងប្រើហាន់វាស្ដើងមកបាទយើងហាន់វាស្ដើងហើយចាំដាក់ធ្វើជារូបមន្តរបៀបនៃការធ្វើដំបងដៃបងប្អូនដាំទឹកក្តៅឲ្យពុះប្រហែលជាមួយកែវមកឬមួយក៏យើងដាំទុកតែម្ដងក៏បានដែរបងប្អូនយកខ្ជាយហ្នឹងបាទយកវាទៅដាំទឹកឲ្យពុះបាទយើងយកវាដាំទឹកឲ្យពុះរួចមកបងប្អូនចាក់ចូលកែវទុកឲ្យក្តៅអ៊ុនល្មមមកបាទហើយបន្ទាប់មកគឺយើងដាក់ក្រូចឆ្មា2 3ចំណិតចូលទៅឬមួយក៏មួយចំហៀងប៉ុន្តែយើងហាន់វាស្ដើងមកបាទបន្ទាប់ពីយើងដាក់ក្រូចឆ្មាហើយបងប្អូនដាក់ទឹកឃ្មុំ1ស្លាបព្រាឬក៏2ស្លាបព្រាបាយក៏បានបាទរូបមន្តយើងប្រើតែ3មុខនេះទេបងប្អូនដែលមានបញ្ហាពិបាកដកដង្ហើមឈឺក្បាលហើយនឹងតឹងទ្រូងឧស្សាហ៍ក្អកបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តមួយនេះបានជាពិសេសបងប្អូនដែលមានបញ្ហាជំងឺ Covid-19 បងប្អូននឹងសាកល្បងទៅក្រែងលោវាជួយសម្រាលបញ្ហាជំងឺបងប្អូនបានកាន់តែប្រសើរឡើងផងដែរនេះមិនមែនជារូបមន្តព្យាបាលជំងឺ Covid-19 ទេប៉ុន្តែដោយសារបងស្រីម្នាក់ដែលគាត់មានបញ្ហាជំងឺ Covid-19 ហើយគាត់ក៏បានសាកល្បងជាមួយនឹងរូបមន្តនេះគាត់ទទួលបានផលគាត់ស្រួលដកដង្ហើមអញ្ចឹងទៅគាត់ក៏បានចែករំលែកហើយខ្ញុំក៏យកមកចែករំលែកបន្តដើម្បីជាប្រយោជន៍ដល់បងប្អូនកុំភ្លេចជួយចុច Subscribe Channel ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវរូបមន្តឱសថបុរាណនិងរូបមន្តជាច្រើនទៀតពី Channel ខ្ញុំបាទសូមអរគុណសូមជម្រាបលា